មិននឹកស្មាននៅត្រឹមជ្រោយចង្វាគឺមាននៅហាងបែបខ្មែរដ៏ស្រស់ស្អាតបែបនេះទាល់តែសោះហើយនៅចិត្តរង្វង់មូបាយ័នទេស្អាតអីក៏ស្អាតយ៉ាងនេះបើដឹងអញ្ចឹងណាមកលេងយូរហើយនេះគឺបានហៅថាម៉ូតខ្មែរថែតចំនួនពិតមែនមកលេងហើយដូចត្រូវថ្នាំសណ្ដំអញ្ចឹងគឺអត់ចង់ទៅផ្ទះវិញទាល់តែសោះនៅនេះគឺមានលក់របស់ញ៉ាំជេបចប់ដែរដូចជាមានតកកឈូចង់បានជាសណ្តែកខៀវសណ្តែកក្រហមឬក៏ឆៅគួយអីក៏បានដែរមានជាការ៉េមមានជាដូងក្អូបអូហូដឹងតែត្រូវចិត្តអ្នកមកលេងហើយបងប្អូនខ្ញុំឃើញថានេះគឺជាគំនិតរកស៊ីដែលល្អមែនទែនអាចរៀនសូត្របានដែលគេមានការវេចខ្ចប់សាច់គោសរសៃកែងអណ្ដាតក្រសោមគ្រឿងក្នុងគោត្រីបន្លែទឹកជ្រលក់និងផ្សេងផ្សេងទៀតហ្នឹងណាជាកញ្ចប់កញ្ចប់នេះគឺត្រូវម៉ាច់តែម្ដងសម្រាប់បងប្អូនដែលរវល់ការងារខ្លាំងមិនចាំបាច់ពិបាកដើរផ្សាររកទិញទេហើយពេលខ្លះទិញទៅខ្វះមុខខ្វះក្រោយពេលខ្លះទិញហើយធ្វើញ៉ាំទៅមិនសូវជាត្រូវមាត់អីអញ្ចឹងណាហ្នឹងហើយហើយសម្រាប់ខ្ញុំផ្ទាល់ខ្ញុំបានដើរញ៉ាំសាច់គោអាំងហ្នឹងច្រើនកន្លែងហើយតែបើចង់បាននៅរូបមន្តឆ្ងាញ់ដូចនៅតាសេតនេះគឺមិនងាយរកទេអញ្ចឹងសម្រាប់បងប្អូនដែលមានកម្មវិធីជប់លៀងនៅផ្ទះធ្វើដំណើរកម្សាន្តទៅកាន់តំបន់ភ្នំផ្សេងផ្សេងអញ្ចឹងណាអាចខកំងពីតាសេតនេះបានដែលគេមានការវេចខ្ចប់ជូនភ្លាមភ្លាមតែម្ដងដឹងតែមួយអែមហើយបុគ្គលិកស្លៀកពាក់មាននៅរបៀបរៀបរយសេវាកម្មលឿនរហ័សទាន់ចិត្តរស់រាយរាក់ទាក់អញ្ចឹងបានថាជើងចាស់នៅក្នុងការរកស៊ីមែនហើយក៏ជាអ្នកជំនាញផ្នែកគោផងដែរប្រើគោខ្មែរសុទ្ធ100%ណាបងប្អូនដូចនេះអញ្ចឹងស្មងគោដែលកំពុងតែពេញនិយមនៅតែសេតនេះហើយជាប់សាច់ច្រើនគ្រាន់តែសាច់អីហ្នឹងចូលប្រហែលជាកន្លះគីឡូអីហើយមើលទៅសាច់វិញគឺផុយទុនរមើយគួរឲ្យចង់ញ៉ាំសាច់គោជាប់ខ្លាញ់កន្សោមក្រចកអាំងញោមពោះគោនិងម្ជូរគ្រឿងអីនេះណាគឺសិតសឹងតែជាម៉នុយល្បីៗប្រចាំហាងហើយនិយាយច្រើនគេអាចថាអីក៏អួតម៉ែងតែខ្ញុំចង់ឲ្យបងប្អូនទាំងអស់គ្នាហ្នឹងអញ្ជើញមកសាក់ឲ្យបានម្ដងដឹងតែចាប់មាត់ជីបជីបហើយអាចអញ្ជើញមកសាខាជ្រោយចង្វានេះក៏បានឬក៏សាខាសែនសុកក៏បានដែររសជាតិតែមួយទេបងប្អូនចូលញ៉ាំច្រើនហាងហើយតែកម្រឃើញហាងណាដូចហាងនេះនិយាយពីភ្ញៀវនោះភ្ញៀវច្រើនមែនតើហ្មងមិនថាកញ្ចុះខាងមុខកញ្ចុះខាងក្រោយជាន់ខាងក្រោមជាន់ខាងលើអីហ្នឹងណាភ្ញៀវគឺពេញបឹបហ្មងហ្នឹងហើយហើយបើមើលពេលយប់ទៅវិញបរិយាកាសវិញគឺត្រជាក់ស្រួលខ្លួនប្លែកភ្នែកដែលផ្សារភ្ជាប់ជាមួយនឹងទំនៀមទម្លាប់រចនាបថបែបខ្មែរបុរាណហើយខ្ញុំសែនស្រឡាញ់នៅការដេកអញ្ចេះមែនតើចុះបងប្អូនយល់យ៉ាងណាដែរមួយទៀតបើតាមខ្ញុំដឹងពីភ្ញៀវលើសពីម្ហូបឆ្ងាញ់គឺបរិយាកាសនេះតែម្ដងគឺមានដើមឈើខ្ពស់ខ្ពស់ផ្ដល់ជាម្លប់អញ្ចឹងមិនថាតាមផ្លូវឬក៏សំបីតែនៅលើកញ្ចុះផ្ទាល់ក៏មានដើមឈើខ្ពស់ខ្ពស់ដុះប្របពីលើដែរអញ្ចឹងទោះបីជាបងប្អូនអញ្ជើញមកលេងចំពេលថ្ងៃត្រង់ក៏មានម្លប់ត្រជាក់ដែរជាពិសេសណាគឺអាចនាំស្នេហាមកបង្កើនភាពផ្អែមល្ហែមបានជាតិណាស់លោកអើយតោះ share មិនសិន10 10មកចុងសប្តាហ៍នេះហ្មងទៅហើយបើបងប្អូនចង់ chat កក់កន្លែងអាច chat មកកាន់នៅភោជនីយដ្ឋានទៅសេផ្ទាល់នេះបានអរគុណជួបគ្នានៅវីដេអូក្រោយៗ bye bye.